่าขึ้นชั่วโมงลีปัญญาฤทธิ์อายุ32ឆ្នាំរដ្ឋថ្ងៃខ្ញុំកំពុងធ្វើការទៅលើផ្នែកថតដែលគេហៅថា Director of Photography បទពិសោធន៍ខ្ញុំតាំងពីឆ្នាំ2008មកបើគិតមកដល់ឥឡូវវាចូល12ឆ្នាំហើយបន្ទាប់ពីចប់វិទ្យាល័យទៅខ្ញុំបានជួបបងម្នាក់ធ្វើការនៅប៉ុស្តិ៍ទូទស្សន៍អប្សរាពីមុនមកហើយគាត់មានបទពិសោធន៍ធ្វើការងារច្រើននិយាយចំទៅគាត់មានបទពិសោធន៍ទៅលើផ្នែករឿងកុនរឿងភាគខ្មែរពីមុនមកអញ្ចឹងទៅគាត់ទៅលេងទៅចៃដុនក៏បានជួបគ្នាហ្នឹងក៏ធ្វើការតំណងអញ្ចឹងមកហើយគាត់ក៏បានជួយណែនាំនាំទៅបរិញ្ញាបត្រផ្ទះទៅអីអញ្ចឹងទៅហើយការចាប់ផ្ដើមកាត់តហ្នឹងដូចជាយើងគាត់ចាប់ផ្ដើមកាត់គេគាត់ឲ្យបរិញ្ញាយើងចេះកាត់តម្រឹមអញ្ចឹងណាផងកន្លែងណាឈុតខោយើងកាត់ចោលតែប៉ុណ្ណឹងទៅហើយបានគេមក finalize ការងារគេចុងក្រោយរហូតដល់ប្រហែលខែក្រោយមកទៀតបើយើងចាប់ផ្ដើមរៀបចំចេញជា storytelling អញ្ចឹងមកបើនិយាយពីដើមមកគឺវាធម្មតាការចាប់ដើមវាអត់មានភាពងាយស្រួលទេតែទីមួយយើងក៏មិនដែលដឹងថាកម្មវិធីហ្នឹងគេប្រើគេខ្លះគេធ្វើបានគេខ្លះចឹងណាឡូដយើងប្រើរយៈពេល2 3ខែទៅយើងស្រាវជ្រាវបន្ថែមទៅយើងមានការសួរហើយមានការណែនាំភាគច្រើនគឺយើងបានទទួលការចែករំលែកហើយបកផ្សំជាមួយនឹងការសិក្សាខ្លួនឯងទៅបានយើងរីកចម្រើនមកដល់ឡើងហ្នឹងបើនិយាយពីការចំណាយពេលសិក្សានេះវិញគឺលោតតឡើងគឺយើងនៅតែសិក្សាតែសាទី1បច្ចេកទេសឬក៏បច្ចេកវិទ្យារបស់សម័យកាលនេះវាថ្មីរហូតព្រោះការចំណន់ដើមមកយើងហ្នឹងវាអត់មានអីច្រើនដូចឥឡូវហ្នឹងទេបើនិយាយពីការសិក្សាហ្នឹងពីដើមមកវាមិនមែនយើងចូលភ្លាមចេះភ្លាមទេយ៉ាងណាក៏ពី1ឆ្នាំទៅ2ឆ្នាំដែរតោះមកយើងស្ទាត់មកចំណាយមួយអញ្ចឹងណាប៉ុន្តែបើសិនជាឲ្យចំជាបតិឲ្យចំជាបច្ចេកទេសឲ្យចំហ្មងគឺវាចូលជឿទៅជា5ឆ្នាំហើយការងារកាត់តនិងការថតនេះពេលវាសប្បាយបំផុតហ្នឹងគឺគ្មានអីក្រៅពីយើងថតចប់តែគេហៅថា rap ហ្នឹងគឺជាពេលវាមួយដ៏ល្អបំផុតដែរហើយបើនិយាយពីការកាត់តវិញគ្មានអីសប្បាយចិត្តជាងការងារ client គេ approve ទេធម្មតាការងារនេះវាមាន process ច្រើនវាពាក់ព័ន្ធមួយពេលវេលាច្រើនវាទាមទារ energy របស់យើងច្រើនវាទាមទារ confidence របស់យើងចង់និយាយថាទាំងពេលវេលាទាំងកម្លាំងយើងឈាមហ្នឹងវាអស់ច្រើនអញ្ចឹងមានថាការសប្បាយចិត្តបំផុតហ្នឹងគឺមានអីក្រៅពីការងារហ្នឹងចប់ដោយរលូនហើយស្នាដៃរបស់យើងគឺបានគេទទួលស្គាល់អញ្ចឹងតែក្នុងវិស័យនេះយើងទាមទារឲ្យធ្វើការងារជាក្រុមកាត់តយើងអាចធ្វើ offline តែម្នាក់ឯងអញ្ចឹងទៅប៉ុន្តែ final យើងត្រូវតែឆ្លងកាត់ជាមួយនឹង director អញ្ចឹងការងារនេះគឺទាមទារមានគ្នាច្រើនដែរនិយាយចំទៅហើយបើសិនជាវាតាមប្រជិកដែរបើសិនជាការងារហ្នឹងវាធំអញ្ចឹងប្រសិទ្ធការងារហ្នឹងគឺមានមនុស្សនៅ ground work ច្រើនតែបើសិនជាការងារហ្នឹងមកមុំទេគឺ handle តែម្នាក់ឯងទេការងារនេះគឺมันអាចធ្វើការងារតែម្នាក់ឯងបានទេបើយើងនិយាយលក្ខណៈអាជីពធម្មតាបើយើងចេញជាផ្នែកហ្នឹងមួយហើយវាត្រូវតែមានតំណងជាមួយនឹង director មួយនឹង script ព្រោះធម្មតា script គឺវាសំខាន់កាលណាបើយើងអត់ដឹង script ថាសាច់រឿងហ្នឹងគេចង់និយាយពីអីទេទីតាំងហ្នឹងអត់ដឹងនិយាយពីអីទេអញ្ចឹងវាធ្វើឲ្យការរៀបចំប្រព័ន្ធភ្លើង framing ហ្នឹងវាពិបាកអញ្ចឹងយើងត្រូវតែ3នាក់ហ្នឹងគឺត្រូវ work together ជាមួយគ្នាហ្មងចំណែកឯការថតហ្នឹងការរៀបចំហ្នឹងគឺធម្មតាយើងត្រូវតែមាន plan ទុកជាមុនបើសិនជាធម្មតាយើងត្រូវតែកំណត់នៃបច្ចេកទេសហ្នឹងមកយើងត្រូវជ្រើសរើសទី1ក្រុមការងារថ្ងៃកំណត់នៃការថតក្រុមការងារនឹងពេលវេលាថាយើងអាចថតបាននៅពេលណាហើយយើង backup plan នៅពេលណាធម្មតាការថតនៃការកែរៀបចំថតនឹងពីច្រើនវាតែងតែមានការខ្វះខាតតិចបន្តួចអញ្ចឹងទៅអញ្ចឹងយើងត្រូវតែមាន backup plan ដូចជាការដាក់ bureau ហ្នឹងធម្មតាយើងត្រូវតែច្បាស់លាស់ជាមួយនឹងសាច់រឿងរបស់យើងដែរបានយើងអាចកំណត់ថាយើងអាចថតប្រហែលថ្ងៃប្រហែលថ្ងៃអញ្ចឹងទៅការងារថតនិងការងារកាត់តនេះវាទាមទារឲ្យយើងទី1យើងត្រូវតែ flexible ច្បាស់លាស់ហើយមានពេលវេលាត្រឹមត្រូវដើម្បីឲ្យខ្លាយទៅជាអ្នកកាត់តមួយរូបធម្មតា program កាត់តវាច្រើនវាពាក់ព័ន្ធជាមួយនឹងភាសាបរទេសអញ្ចឹងយើងត្រូវតែមានគេថា second language ដើម្បីខ្លាយជាអ្នកកាត់តមួយរូបទី1យើងត្រូវតែមានជំនាញច្បាស់លាស់ទៅលើ program ហ្នឹងចេះភាសាទី1ឬក៏ទី2ឲ្យបានត្រឹមត្រូវពេលវេលាឲ្យទៀងទាត់ហើយមានការដំណើរក្នុងសង្គមឲ្យបានច្រើនក្នុងជំនាញថតនេះគឺទាមទារឲ្យយើងទី1ច្បាស់លាស់ទៅលើពេលវេលានិងការចាប់ប្លង់មួយទៀតត្រូវយើងត្រូវមានកាយសម្បទាមាំមួនដូចថាទី1ឧបករណ៍របស់យើងពីច្រើន
คือมันเป็นเสียที่คือพิจารณาวินทุนไอการจำนายทอดธรรมดาคือยังจับดามปีผักปลมหัวต่อยกไปเชิงใจจุนก้าวินการไอคลาสที่แปะปอนหัวต่อตัวพลื้อจังใจวิมินหมดออกมาการแต่มันเราเตจังเต็มที่เอาไอ้มีนการอดมุดเชิญบัตรสัญจรปอนปอนจองคลายติจีในอาชีพคางทอดจังปอนเธอแต่จำนายปีวลีศึกษาแต่เลือกประเภทกล้องมาบานเชิญนาซากล้องมาต้องมีนเชิญประเภทจังยังเธอแต่ฉบับให้มวยเทียบเธอแต่สกอร์ปีพลังฉบับล้วนหนึ่งการปรับดูโจรนาบัตรสัญจรจองคลายจีเนี่ยกัดต่ออาชีพจังยังเตยแต่เรื่องจะเรื่องโปรแกรมมือนะเอาฉบับหล่อผู้พิพากษากรรมที่กัดโต้วิมินเชิญจังวิมินกรรมที่สำหรับทัวร์จีเรื่องหนึ่งกรรมที่สำหรับทัวร์เอฟิกหรือก็สตรีดีจังเตยจังยังเตยแต่ฉบับทายยังกูแต่จะเรื่องมือนะเอาบันทึกเตยการกัดโต้ยังเตยแต่ยูดังปีกาทอดได้ให้กาทอดก็โดยที่ยังเตยยูดังปีกากัดโต้ได้บัตรสัญจรยังมันฉบับปีดังเตยการทอดบ่อยังคือทอดไปเชิญเจ้าเชิญให้บัตรสัญจรการกัดต่อวิ่งบัตรสัญจรยังมันจะบ้าไปการทอดเองจังพลังสำคัญเพียงละไปทัวร์บัตรใส่เรื่องบอกเองจังยังเธอแต่จะบ้าตั้งการทอดตั้งการกัดต่อ